ធីតាកូនរាជនីមានលួចនិយាយដើមម៉ាក់អត់ អត់ម៉ាក់ អូមែនសោះគ្នាកូនធីតាកូនរាជនីមានលួចអើយធ្វើអីខុសអត់ អត់ម៉ាក់ ហើយតឹងតឹងនេះហងៃមានខំរៀនអត់កូនធីតាកូនរាជនី ខំម៉ាក់ អឺហើយរាល់ថ្ងៃមានអើយគិតអើយលួចជេរម៉ាក់ពីក្រោយអត់ អត់ទេម៉ាក់ មែនទេ មែន អូជឿពីអ្នកឯងចោះបងប្អូនពាក្យអើយមើលទៅជឿកូនធីតាអត់បងប្អូនមើលទៅជឿកូនរាជនីអត់ខ្ញុំមើលទៅដូចអត់ជឿសោះ ក៏សុំនិយាយមួយណាគេទៅនិយាយដើមម៉ាក់ខ្លួនឯងជេរម៉ាក់ខ្លួនឯងអីយោម៉ាក់ហូបបកពួកយើងមក មែនណា ចាម៉ាក់ មែនណាកូនធីតា មែនម៉ាក់ OK ជឿពួកឯងដល់ថ្ងៃនេះតើបងប្អូនសម្លេង MMO សម្លេង MMO គឺជួយទៅបាត់មុនបាត់ចំបាយរយបាត់មុនកប់មុនផ្ទុះបាត់មុខអាឡែស៊ីបាត់មុខរោបងប្អូនសម្លេងនេះគឺល្អខ្លាំងមែនទែនល្អរសាយបងប្អូនដឹងអីល្អរសាគុណភាពផ្ទុះលើទីផ្សារខ្លាំងមែនទែនបងបងប្រើទៅត្រូវដូចខ្ញុំអញ្ចឹងប្រើកាន់ឆ្នាំអតិថិជនកាន់ឆ្នាំផលពិតពិតបានផ្ទុះលើទីផ្សារបងបងដែលគាត់ប្រើ MMO បងប្អូនដឹងអី MMO មិនផ្ទុះតែសម្លេងបងប្អូនឥឡូវមានទាំងលេយប់មានទាំងម៉ាស់មានទាំង UV បងប្អូនណាមានទាំង foam លាងមុខខ្ញុំប្រើជាឈុតហ្មងចុះបងប្អូនដែលចង់បានមុខស្អាតបងប្អូនប្រើជាឈុតទៅតែខ្ញុំចង់មក recommend ឲ្យបងបងដឹងពី MMO សម្លេងសម្លេងនេះពេលជូតទៅគឺត្រជាក់ស្បែកមុខទន់មុខអត់មានឈឺស្បែកមុខទេណាចឹងបងប្អូនចង់បានមុខស្អាតកុំភ្លេច MMO។